ដឹងអត់ថាក្នុងមួយឆ្នាំនៅអាមេរិកសាក់ត្រូវបានស្រាប់ឬក៏ត្រូវបានតេស្តដោយ lab នៅក្នុងអាមេរិកតែអាមេរិកមានចំនួនប្រមាណសម្រាប់ចំនួនក្បាលចំនួនប្រមាណគេបានមកតាមបង research មករយៈមុនគឺ500លាន50លាន50លាន10លានឃើញក្នុងមួយឆ្នាំតែនៅអាមេរិកទេតែ50លានតាមខ្លាំងបើ50លានតែខ្លះគេជានៅក្នុង survey របស់មើលណាវាច្រើនគេតែខាងណាជា medical ឬ total ជា average animal ហ្នឹងបានន័យថាតាំងកដៅតាំងទៅសាច់ចាតែម្ដងព្រោះអីកដៅវាយើងទឹកពី quantity វាច្រើនដែរបើបងចាំមកខុសអាច check ឲ្យមើលបានតែបើធៀបជាមួយនឹងការ consume វាត្រឹមតែ 1% នៃការ consume